ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅពុម្ពភាសាខ្មែរថ្នាក់ទី1មេរៀនទី97ព្យាង្គតម្រួតញែវជើងចញែវជើងឆញែវជើងចែវញែវជើងឆែវញែវជើងញែវចាសការអានពាក្យកនិងញែវកាញ់ចនិងកចកបន្តក់មួយចក់កាញ់ចក់កនិងញែវកាញ់ចអែចែកាញ់ចែ ចអិចេនិងញែវចេញចអៀជានិងណែវជៀនចេញជៀនចអិចេនិងញែវចេញចអឹចនិងម៉ែវចំចេញចំចអិចេនិងញែវចេញចអើចើនិងម៉ែវចើមចេញចើមបនិងញែវបាញ់ចនិងបចបបន្តក់មួយចប់បាញ់ចប់បនិងញែវបាញ់ចអុចនិងកចុកបាញ់ចុកបនិងញែវបាញ់ចអូចនិងលែវចូលបាញ់ចូល បនិងញែវបាញ់ចអេចេនិងញែវចេញបាញ់ចេញកនិងញែវកាញ់ឆអែឆែនិងតឆែតកាញ់ឆែតបនិងញែវបាញ់ឆអេឆេនិងតឆិតបាញ់ឆិតបនិងញែវបាញ់ឆអោឆោនិងតឆោតបាញ់ឆោតបនិងញែវបាញ់ចែវអ៊ីជីបាញ់ជីចែវនិងញែវជុញចែវអ៊ីជីនិងញែវជីងជុញជីងកនិងញែវកាញ់ចែវអឺជើកាញ់ជើចែវនិងញែវជុញ ចែវអមជាំនិងងែវចាំងជញ្ចាំងចែវនិងងែវជញ្ចែវអ៊ូជូនិងងែវជូនជញ្ជូនបនិងងែវបាញ់ឆែវនិងរែវឆែវបាញ់ឆែវបនិងងែវបាញ់ឆែវនិងបឆែវបន្តក់មួយឈប់បាញ់ឈប់កនិងងែវកាញ់ញែវអាញាកាញ់ញាបនិងងែវបាញ់ញែវអើញើបាញ់ញើការអានល្បះល្បះទី1កញ្ញាជញ្ជូនកាញ់ជើជាមួយឪពុកល្បះទី2នំបាញ់ចុកដាក់កាញ់ឆែតមានរសជាតិឆ្ងាញ់។